Tous Les Jours មានផ្ដល់ជូននៅនំប៉័ងដែលមានរសជាតិឈ្ងុយឆ្ងាញ់ជាច្រើនប្រភេទដូចជានំប៉័ងបែបអឺរ៉ុបនំប៉័ង pastry នំប៉័ងស្នូលផ្អែមជាច្រើនមុខនិងមាននំខេកស្អាតៗសម្រាប់ពិធីខួបកំណើតព្រមទាំងភេសជ្ជៈឆ្ងាញ់ៗផងដែរនំប៉័ង Tous Les Jours ត្រូវបានចម្អិនថ្មីៗជារៀងរាល់ថ្ងៃដោយអ្នកជំនាញធ្វើដៃដុតនំប៉័ងជាច្រើនឆ្នាំបូករួមជាមួយនឹងគ្រឿងផ្សំដែលមានគុណភាពខ្ពស់ដើម្បីផ្ដល់ជូននូវផាសុកភាពដល់អតិថិជនដែលទទួលទានចំណែកឯទីតាំងវិញគឺប្រកបដោយផាសុកភាពស្ងប់ស្ងាត់ល្អមានអនាម័យខ្ពស់ជាជម្រើសដ៏ស័ក្តិសមបំផុតសម្រាប់ការទទួលទានមិនតែប៉ុណ្ណោះ Tous Les Jours ក៏ទទួលបានវិញ្ញាបនបត្រផ្នែកសុវត្ថិភាពរៀបចំចំណីអាហារពីក្រសួងសុខាភិបាលកម្ពុជាដែលបញ្ជាក់ពីគុណភាពស្តង់ដារនិងអនាម័យផងដែរជាមួយនឹងការមើល menu កម្រិតរូបភាព Full HD ពីទូរទស្សន៍ផ្សព្វផ្សាយពាណិជ្ជកម្ម LG Model 49 SE 3KE គឺជាប្រភេទទូរទស្សន៍ដែលស័ក្តិសមបំផុតសម្រាប់ប្រភេទអាជីវកម្មដូចជាហាងកាហ្វេភោជនីយដ្ឋានហាងលក់សម្លៀកបំពាក់ហាងទំនិញផ្សេងៗប្រកបដោយអត្ថប្រយោជន៍ដ៏ច្រើនទូរទស្សន៍ប្រភេទនេះអាចដំណើរការបានទៅដល់18ម៉ោងឬស្ទើរតែពេញមួយថ្ងៃវាផ្ដល់ភាពងាយស្រួលក្នុងការគ្រប់គ្រងរាល់រូបភាពនិងវីដេអូតាមរយៈកម្មវិធី software LG Super Sign ដែលអាចធ្វើឲ្យអ្នកប្រើប្រាស់គ្រប់គ្រងផ្លាស់ប្ដូរនិងកែតម្រូវរូបភាពឬវីដេអូទៅកន្លែងណាក៏បាននៅពេលណាក៏បាន Tous Les Jours ជ្រើសរើសយក LG Signage ព្រោះវាងាយស្រួលឲ្យអតិថិជនមើល menu រូបភាពច្បាស់ៗពន្លឺភ្លើងច្បាស់យ៉ាងល្អគ្រប់ពេលនិងមានទំនុកចិត្តក្នុងការដាក់បង្ហាញផលិតផលឬព័ត៌មានផ្សេងៗ